នេះណាក់ដែលយកទឹកផ្កាដូងប្រុសស្អាតគាត់ឲ្យយកប្រហែល10ឯងហ្មងប្រហែល60ឆ្នាំឯងហើយធ្វើនឹងបានមុខរបរនឹងប្រហែលឆ្នាំហើយ6ឆ្នាំហើយមួយថ្ងៃយកផ្កាដូងនឹងប្រហែលដងមួយថ្ងៃយក2ដងមួយថ្ងៃយក2ដងមកផ្កានឹងយកបានប្រហែលក្នុងរយៈប្រហែលខែមួយខែផ្កាដូងមួយយកអត់មួយខែហើយដល់ពេលយើងយកផ្កាដូងមានត្រូវការផ្លែគឺយកផ្លែអត់មានផ្លែទេបាទហើយដល់ពេលអាដូងនោះវាចិត្តតែផ្ការហូតអញ្ចឹងជើចោលបាទផ្កាហ្នឹងមកផ្កាយ៉ាងណាវិញអូអញ្ចឹងមានផ្កាយើងចិត្តតែយករហូតហ្មងណាចាកណ្ដំកំណត់ហើយយើងពេលដែលយើងយករបៀបមិនយកកាត់វាតិចក៏មិនកាត់វាជាតិចអូខេដោបវាទៅវាដោបវាដល់គេគៀកមកហើយដល់មក5ថ្ងៃឡើងចេញចងហើយបកានេះមួយហ្នឹងយើងយកបាន1លីត្រនៅក្នុងហ្នឹងអ្នកគាត់កំពុងយកទឹកហ្នឹងបកាវែងហ្នឹងយើងកាត់សឹមចូលហើយក្នុងប្រហែលថ្ងៃបានអស់ការមួយ25ដល់30ខែចា25ថ្ងៃដល់30ថ្ងៃហ្នឹងយើងយកបាន25លីត្រដល់30លីត្រលើមួយបកាហើយបកាមួយហ្នឹងហើយយើងយកបន្តបកាមួយទៀតចាហើយកណ្ដោមួយឆ្នាំហ្នឹងដើមដូងយើងហ្នឹងចេញបកាទឹម12ដល់13បកាហើយយើងយករហូតនៅកណ្ដោខែបកាលួនមួយថ្ងៃបាន1លីត្រចុះចាំមើលណាអានេះយកអានេះណែអានេះកំពុងអានេះទៅយកបាននេះ2ហើយតាមធម្មតាបកាដូងយើងណាដោះគឺវាឡើងចាហើយយើងត្រូវតែផាត់បកាចុះយើងផាត់បកាអញ្ចឹងយើងផាត់ត្រឹម1ដល់2ថ្ងៃបានបកាវាចាវាចុះអញ្ចឹងបានយើងយកបានចាយើងគៀបយកបានហើយមិនណោតណាធ្លាប់ជាតិផ្លែក៏ផ្លែហើយមិនពីផ្លែសុំដូចគ្នាផ្លែអត់ផ្លែទុកតែនេះចេះហើយដល់ពេលគេជប់ឡើងទេទឹកអស់ប្រហែលតាបានជប់គេមកទុកផ្លែតាអានេះយកគៀបនេះតែអត់ទេក៏កូនមានចិត្តយកបដ ாய் ខ្ញុំធ្វើគៀបដល់ដល់តែយកដល់ក្រាបពេលខ្ញុំគៀបវាគៀបឲ្យច្រកទឹកវាមកយកមួយថ្ងៃបានចិត្តច្រកទឹកយកបងច្រកលុកអត់ឡើងផ្លែមេដើមមេហ្នឹងអាហ្នឹងបានផ្លែយងហ្មងអាហ្នឹងវាផ្លែហើយមិនពីយើងយកទៅការដូងបានគឺយើងត្រូវតែមកសាបការដូងចាយើងដែរដល់ពេលមកចាគៀបហើយគៀបចាជុំគៀបហើយចាគេថ្នោតគេគៀបក៏ប៉ុន្តែក៏កូនហ្នឹងគឺធ្វើមកសាប